Kids Watch V2 គឺជានាឡិកាសម្រាប់កុមារ 2 in 1 ដែលរួមបញ្ចូលនាឡិកា Digital និងមុខងារ Find My របស់ Apple ដើម្បីជួយឪពុកម្ដាយតាមដានទីតាំងកូនបានយ៉ាងងាយស្រួលនិងផ្ដល់សុវត្ថិភាពដល់កូនៗរបស់លោកអ្នកបានគ្រប់ទីកន្លែងជានាឡិកា Digital ងាយស្រួលអានផ្ដល់ជាជំនួយការដល់កូនៗរបស់លោកអ្នកបានយ៉ាងល្អ Apple Find My Integration ដំណើរការជាមួយ iPhone, iPad, Mac ដោយមិនចាំបាច់ដំឡើង app ផ្សេងនៅសុវត្ថិភាពនិងឯកជនភាពដល់កូនរបស់អ្នកដែលទិន្នន័យគ្រប់យ៉ាងត្រូវបាន encrypt ដើម្បីសុវត្ថិភាពមុខងារបង្ហាញ12ក្នុង24ម៉ោងកាលបរិច្ឆេទថ្ងៃកំណត់ម៉ោងរោសំឡេងរោរៀងរាល់ម៉ោង stop watch មានភ្លើង LED និងអាចប្ដូរពណ៌ភ្លើងបានផងដែរមុខងារស្វែងរកនាឡិកាអាចបញ្ជានាឡិកាបញ្ចេញសំឡេងនិងញ័រដើម្បីងាយស្រួលរកនាឡិកាមួយនេះរចនាឡើងសមស្របទៅនឹងកុមារដោយគ្មានការរំខានកំឡុងពេលសិក្សានៅថ្នាក់រៀនហោអាចប្រើប្រាស់បានយូររហូតដល់ទៅ1ឆ្នាំដោយលោកប៉ាអ្នកម៉ាក់មិនចាំបាច់ស្មុគស្មាញនឹងការសាកថ្មជាប្រចាំប្រព័ន្ធការពារជំរាបទឹកដល់ទៅ 5 ATM អាចពាក់កាត់ភ្លៀងលាងដៃនិងហែលទឹកដោយគ្មានក្តីបារម្ភខ្សែជាប្រភេទ TPU ដែលទន់រឹងមាំពាក់យូរមិនធ្វើឲ្យឈឺដៃស័ក្តិសមបំផុតសម្រាប់ការប្រើប្រាស់ជាប្រចាំថ្ងៃថ្ងៃនេះខ្ញុំចង់ណែនាំលោកប៉ាអ្នកម៉ាក់ពីរបៀបភ្ជាប់ Find My របស់នាឡិកាកុមារ Venu Kids Watch V2 ដើម្បីដំណើរការការភ្ជាប់នេះបានដំបូងយើងត្រូវដំណើរការ Bluetooth ជាមុនសិនតមកយើងចូលទៅកាន់ app Find My រួចជ្រើសរើសយកពាក្យ item បន្ទាប់រើសយកពាក្យ add item បន្ទាប់មកទៀតរើសយកពាក្យ other support item ដែលនៅខាងក្រោមគេបង្អស់រួចវានឹងលោតពាក្យថា setting item រួចហើយបងបងសូមចុចប៊ូតុង Find My ដែលមាននៅលើនាឡិកាឲ្យឮសំឡេងបន្ទាប់មកវានឹងលោតពាក្យ Vintage នៅលើអេក្រង់បងបងរួចជ្រើសយកពាក្យ Connect រួចរាល់បងបងអាចបញ្ចូលឈ្មោះកូនជាទីស្រឡាញ់បានហើយរួចរាល់បងបងចុចពាក្យ Continue បន្ទាប់មកជ្រើសរើសយក emoji ដើម្បីជាកំណត់សម្គាល់រួចចុចយកពាក្យ continue បន្ទាប់ចុចយកពាក្យ agree រួចចុចយកពាក្យ finish តែប៉ុណ្ណោះរួចជាការស្រេច Venu Kids Watch V2 គឺជាជម្រើសដ៏ល្អបំផុតសម្រាប់លោកប៉ាអ្នកម៉ាក់សម័យថ្មីដែលចង់ឲ្យកូនៗពាក់នាឡិកាសាមញ្ញងាយស្រួលប្រើប្រាស់តែមានសុវត្ថិភាពជាមួយនឹងគុណភាពថ្មកាន់បានយូរនិងអាចតាមដានទីតាំង Apple Find My បានយ៉ាងងាយស្រួលផងដែរ។